ប្រិមត្តរទស្សនិកជនកម្ពុជាថ្មីថ្មីកន្លងទៅនេះកម្ពុជាក៏បានចូលរួមទៅប្រកួតចានៅក្នុងកម្មវិធី Miss Grand International ចាដែលធ្វើឡើងនៅក្នុងប្រទេសថៃហើយប្រទេសថៃធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ 2021 ចាបារម្ភជាមួយនឹងបវរកញ្ញាដែលបានអញ្ជើញទៅចូលរួមតំណាងកម្ពុជាកញ្ញាលីវជីលីបានបង្ហាញពីចំណាប់អារម្មណ៍បន្តពីត្រឡប់មកពីចូលរួមនៅក្នុងកម្មវិធី Miss Grand International ដែលធ្វើឡើងនៅក្នុងប្រទេសថៃចង់ដឹងថាតើលី
ចា៎នេះខ្ញុំមានឈ្មោះថាលីវជូលីជា Miss Grand Cambodia 2020ហើយនៅក្នុងថ្មីថ្មីនេះខ្ញុំបានបញ្ចប់នៅការប្រកួត Miss Grand International 2020នៅក្នុងប្រទេសថៃផ្ទាល់ផងដែរចា៎ចាឥឡូវនេះយើងបានវិលត្រឡប់មកមាតុភូមិយើងវិញហើយសម្រាប់អារម្មណ៍របស់កញ្ញាជាលីផ្ទាល់មានអារម្មណ៍យ៉ាងណាដែរចាចាអឺបាននិយាយពីអារម្មណ៍មកបងគឺសប្បាយចិត្តខ្លាំងមែនតើដែលបានវិលមកកាន់មាតុប្រទេសយើងវិញហើយនៅក្នុងនោះគឺមានអារម្មណ៍មួយថាកក់ក្ដៅខ្លាំងមែនតើព្រោះចាពេលដែលមកគឺមានអារម្មណ៍មួយថាប្រជាជនខ្មែរយើងគាត់ធ្វើការ take care ហើយគាត់មានអារម្មណ៍ថាវាកក់ក្ដៅបងមានអារម្មណ៍កក់ក្ដៅហ្មងចាចាហើយអ្វីដែលផ្សេងគឺរំភើបពេលដែលគាត់តែចុះមកពីពលានភ្លាមចាពួកគេគាត់មីងលោកមីងអ្នកមីងលោកពូដែលគាត់ធ្វើការនៅពលានហ្នឹងគឺគាត់និយាយថាគាត់ទៅសើយើងហើយគាត់ស្គាល់យើងថាជា Miss Grand ហើយគាត់ថាអូយ Miss Grand Cambodia មកវិញអើយថតមួយចង់ថតមួយចាគឺគាត់ថាសប្បាយចិត្តខ្លាំងមែនតើហើយគាត់ក៏បានសួរនាំយើងអំពីការប្រកួតប្រជែងថាយ៉ាងម៉េចឲ្យក្មួយនៅណូប្រទេសគេមិនដែរគេយកចិត្តទុកដាក់លើយើងអត់អីអត់ចឹងណាចាបានអីខ្លះមកវិញចាអួតសុខខ្មែរយើងអីចឹងគាត់និយាយណាចាយើងក៏ប្រាប់គាត់តាមដំណើរដើមតោងថាអូយើងបានពៀនចំនួន2ដោយសារប្រជាជនខ្មែរយើងខំឡាយខំវ៉ូតជួយវ៉ូតខ្លាំងមែនតើអញ្ចឹងយើងបានពៀនចំនួន2ហើយអ្វីដែលពិសេសគឺយើងបានចូល Top 20ហើយគាត់សួរទៀតអូណា Top 20ហ្នឹងម៉េចចាTop 20ហ្នឹងគឺយើងបានជម្រាបគាត់ថានៅក្នុងការប្រកួតហ្នឹងគឺមាន63ប្រទេសស្មើនឹង63អ្នកអញ្ចឹងគេជំរុញនៅសល់ top 20បន្តមក top 10បន្តមក top 5ចាគឺ top 20អ្នក top 10អ្នកនិង top 5អ្នកចាយើងជំរុញគាត់តាមដំណើរអូអូស្វាយខ្លាំងម៉ែចាចាគឺគាត់ស្វាយខ្លាំងមែនតើហើយគាត់បានសុំយើងថតរូបថតឲ្យជាមួយគ្នានៅក្នុងពេលដែលចុះមកពីពលានហ្នឹងហ៎បងចាចាកញ្ញានៅក្នុងនោះផងដែរចង់សួរទៅកញ្ញាបន្តិចចាតកតងទៅនឹងកញ្ញាផ្ទាល់មានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានតំណាងកម្ពុជារបស់យើងចាហើយក៏បានពំនាំយនៅវប្បធម៌អរិយធម៌របស់ខ្មែរយើងទៅបង្ហាញជាតិសាសន៍ដតីដែលមកពី63ប្រទេសចូលរួមបែបនេះចាចាសម្រាប់នាងខ្ញុំតគឺនាងខ្ញុំមានមោទនភាពមែនតើដែលនាងខ្ញុំបានកើតជាកូនខ្មែរហើយអ្វីដែលពិសេសនាងខ្ញុំបានពំនាំនៅវប្បធម៌អរិយធម៌ក៏ដូចជាឈុតតំណាងជាតិរបស់យើងចាសដែលជាប្រមៃនេះដែលយកទៅបង្ហាញនៅលើវេទិកាអន្តរជាតិហើយអ្វីដែលពិសេសគឺនាងខ្ញុំបានពំនាំដូចជាវប្បធម៌តកតងតរិយធម៌ផ្សេងផ្សេងក៏បានប្រាប់ទៅ Miss Grand ដែលគាត់បានចូលប្រកួតហ្នឹងចាយើងប្រាប់គាត់ថាប្រទេសយើងគឺអស្ចារ្យចាមានប្រសាទជាច្រើនហើយអ្វីដែលពិសេសនៅក្នុងប្រទេសថៃគឺគាត់មានជួយប្រម៉ូតឲ្យយើងពាក់ព័ន្ធទៅនឹងប្រាសាទអង្គរវត្តចាអញ្ចឹងគឺ Miss Grand តែគាត់ឆ្ងល់គាត់ថាអូហេតុអីបានជាប្រទេសថៃជួយប្រម៉ូតឲ្យកម្ពុជាអីចឹងចឹងហើយគាត់ថាអង្គរវត្តហ្នឹងនៅប្រទេសខ្មែរប៉ិតដែរឬទេខ្ញុំថាប៉ិតបងប៉ិតយើងប្រាប់គាត់តាមដំណើរដើមតោងអញ្ចឹងណាគាត់ថាអូគាត់ចង់មកខ្លាំងមែនតើហើយគាត់ចង់ដឹងថាប្រាសាទអង្គរវត្តជួយស្អាតកម្រិតណាបានដល់ថ្នាក់ថៃគាត់ជួយទៅប្រម៉ូតឲ្យយើងនៅក្នុងប្រទេសថៃផ្ទាល់ហើយយើងក៏ប្រាប់គាត់តាមដំណើរដើមតោងថាអូប្រទេសខ្មែរយើងមិនមែនមានត្រឹមតែប្រាសាទអង្គរវត្តមួយនឹងទេគឺមានច្រើនខ្លាំងមែនតើហើយអ្វីដែលសំខាន់ណាបើសិនជាអ្នកបានទៅប្រទេសខ្ញុំមកគឺថាជាប់ចិត្តហ្មងព្រោះមានច្រើនមែនតែនវប្បធម៌អរិយធម៌ហើយបើនិយាយមុខមហូបវិញគឺឆ្ងាញ់ឆ្ងាញ់ដែរម្ដងគាត់ថាអូយគាត់ចង់មកខ្លាំងនេះគឺជាអារម្មណ៍ដែរនាងខ្ញុំផុសចេញពីចិត្តគឺសប្បាយចិត្តខ្លាំងហើយមានមោទនភាពដែលកើតមកជាកូនខ្មែរហើយអ្វីដែលពិសេសមានបងប្អូនខ្មែរយើងគឺគាំទ្រខ្លាំងមែនតែនចាគឺខ្មែរសាមគ្គីខ្មែរចាគឺអរគុណនៅទឹកចិត្តបងប្អូនខ្លាំងមែនតែនចាចាចាកញ្ញា
ៅក្នុងនោះផងដែរកញ្ញាជីលីសង្កេតឃើញថាកញ្ញាគឺមានការវិវត្តខ្លួនលឿនខ្លាំងមែនតើចាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងគឺម្នាក់ម្នាក់គឺមិននឹកស្មានដល់ថាកញ្ញាធ្វើបានយ៉ាងល្អបែបនេះចាដូច្នេះកញ្ញាមានជាសារលើកទឹកចិត្តឬក៏អបអរជូនទៅដល់យុវជនចំនួនក្រោយចាឲ្យពួកគាត់មានការវិវត្តខ្លួនក៏ដូចជាធ្វើបានល្អដូចកញ្ញាចាចា៎នឹងឯងបងពាក់ព័ន្ធទៅនឹងការដែលនឹងខ្ញុំអភិវឌ្ឍខ្លួនចា៎ប្រជាជនខ្មែរយើងនឹកស្មានដល់ទេបងសូម្បីតែបងបងដែលគាត់នៅក្រៅប្រទេសតែក៏បានទស្សនាវីដេអូនេះខ្ញុំក៏ថាចេះអ៊ុយកញ្ញាជីលីនឹងពេលដែលប្រឡងស្រុកខ្មែរគ្រប់សូម្បីតែឈរក៏ទប់ជើងអត់ជាប់ដែរហូរតែផ្ងាក់ក្រោយរហូតហេតុអីមកឆាអន្តរជាតិហេតុអីក៏ល្អម្ល៉េះក៏ថាគាត់សឹងមិនជឿចា៎នេះគឺជានេះខ្ញុំនឹងប្រាប់ពីមូលហេតុគឺដោយសារតែនឹងខ្ញុំហាត់បានមួយអាទិត្យទេប៉ុន្តែគឺនឹងខ្ញុំស្គាល់ខ្លួនឯងច្បាស់ហើយនឹងខ្ញុំមិនចង់ឲ្យប្រជាជនខ្មែរខកចិត្តហើយនឹងខ្ញុំប្រឹងអស់ពីសមត្ថភាពនឹងខ្ញុំមិនដែរប្រើពាក្យថាហត់មិនដែរប្រើពាក្យថាអើយអស់កម្លាំងអើយហត់ខ្ញុំមិនដែរប្រើពាក្យហ្នឹងឯងបងគឺខ្ញុំផិតខិតខំប្រឹងប្រែងដើររហូតទូបីមានអារម្មណ៍ថាអូយបើជើងកាយនឹងពិបាកដើរខ្លាំងណាស់ខ្ញុំមិនដែរត្អូញត្អែទេគឺខ្ញុំតស៊ូដើររហូតហើយក្នុងរយៈពេលដែលខ្ញុំហាត់មកបានតែ7ថ្ងៃទេហាត់ចាសាច់ហាត់ពេញចាហើយបន្តមកទៀតពេលដែលដើរមានអារម្មណ៍ថាស្រីវស្រីវខ្លួនដែរនឹកថាអូយស្រីវបើសិនជានៅលើឆាក់បើសិនជាអលដូលអីមិនជឿណនៅក្នុងចិត្តណាប៉ុន្តែគឺមានអារម្មណ៍ថាចាត្រូវតែធ្វើឲ្យបានត្រូវតែធ្វើឲ្យបានអត់ឲ្យប្រជាជនខ្មែរខកចិត្តទេចាបន្តមកទៀតគឺការដើររបស់ខ្ញុំវាមានអារម្មណ៍ថាវាដូចវាមិនដឹងថាមកជាបងវារកថាវាល្អជាងមុនច្រើនហើយវាផ្លាយខ្លាំងហើយទាំងអស់នេះគឺកើតមកពីការតស៊ូការខិតខំប្រឹងប្រែងអញ្ចឹងខ្ញុំចង់ផ្ដាំផ្ញើទៅកាន់អ្នកទាំងអស់គ្នាក៏ដូចជាបងប្អូនចំនួនក្រោយដែលគាត់ចង់ប្រឡូកនៅក្នុងវិស័យបវរកញ្ញាចាចង់ប្រាប់គាត់ថាមិនថាក្នុងវិស័យបវរកញ្ញាឬវិស័យអីផ្សេងទាំងអស់គ្នាកើតចេញពីការខិតខំប្រឹងប្រែងតស៊ូអ្នកទាំងអស់គ្នាថ្ងៃនេះអ្នកទាំងអស់គ្នាដួលអ្នកទាំងអស់គ្នាត្រូវតែងើបហើយក្រោកឡើងដើរទៅបន្តទៀតនេះគឺជាអ្វីដែលនឹងខ្ញុំបដិញ្ញាចិត្តហើយខ្ញុំមិនដែរចុះចាញ់ទេនាងខ្ញុំត្រូវតែគិតថាទាំងអស់នឹងខ្ញុំអាចធ្វើបាននាងខ្ញុំអាចធ្វើបានហើយនាងខ្ញុំនឹងស៊ូរហូតដល់ទីបំផុតរហូតដល់ទទួលបានជោគជ័យនេះគឺជាការបដិញ្ញាចិត្តហើយពេលខ្លះនឹកស្មានមិនដល់ដែរចាត្រឹមតែ7ថ្ងៃវាអាចធ្វើឲ្យយើងថាកាន់ប៉ុណ្ណឹងជួនបើសិនជាយើងមានបទពិសោធន៍1ឆ្នាំឬ2ឆ្នាំតើវាសមត្ថភាពយើងទៅជាប៉ុណ្ណាអាហ្នឹងការសមសម័យរបស់យើងហ៎បងប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺយើងធ្វើអស់ពីសមត្ថភាពទៅហើយនៅលើឆាកអន្តរជាតិហើយលទ្ធផលបែបណាក៏យើងទទួលជោគការពិតចានេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាចាល្អមែនទែនអូនចានៅក្នុងផងដែរសម្រាប់ការចូលរួមប្រកួតកញ្ញាចង់សួរជុំវិញការប្រកួតបន្តិចចាចំពោះការចូលរួមប្រកួតតាំងពីដើមរហូតមកដល់ថ្ងៃផ្ដាច់ព្រាត់កញ្ញាជួបជាមួយនឹងផលវិបាកអ្វីខ្លះនៅពេលដែលអញ្ជើញទៅចូលរួមប្រកួតនៅលើឆាកអន្តរជាតិនេះចា៎តែពាក់ព័ន្ធនឹងផលលំបាកបើនិយាយពីដើមទីរហូតដល់ចុងទីនឹងខ្ញុំរៀបរាប់ឲ្យស្ដាប់វាមិនជាណាស់ណាទេហ្មងមានតែចំណុច1ឬក៏2អីទេវាអត់ប្រហាក់ខ្លាំងទេទី1ការឡើងញុំហោះហ៎បងដោយសារចេះយើងអត់ដែលមានបទពិសោធន៍ក្នុងការឡើងយន្តហោះទេហើយមិនដឹងថាពីរបៀបមិច check in មិច aim មិចយើងអត់ដឹងចាប៉ុន្តែពេលដែលយើងទៅដល់យើងមានមាត់ជាផ្លូវយើងសួរគេទៅថាបងអានេះមិចមិចពីអានេះយើងទៅណាតណាចាគឺមានអារម្មណ៍ងាយស្រួលវិញហើយអញ្ចឹងក៏មានអារម្មណ៍ថាអុយអញអត់ហ៊ានទៅទេអុយអញខ្លាចអញភ័យទៅដល់ស្រុកគេមិនទៅចាក៏មានអារម្មណ៍បែបហ្នឹងយើងមានមាត់យើងអាចចេះសួរគេហើយទោះបីយើងអង់គ្លេសយើងនៅមានកម្រិតប៉ុន្តែយើងអាចសួរគេបានខ្លះខ្លះអញ្ចឹងវាអត់មានបញ្ហាទេអញ្ចឹងអានេះវាជាបញ្ហាមួយដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់មានបទពិសោធន៍នៅការទៅក្រៅប្រទេសអ្នកទាំងអស់អាចយកគំរូតាមខ្ញុំបានព្រោះបាច់ខ្វល់ច្រើនឯងអស់គ្នាកុំភ័យគ្រាន់តែទៅដល់យើងសួរនាំគេថាបងអានេះទៅផ្លូវណាផ្លូវណាចប់អាហ្នឹងវាជាបញ្ហាមួយដែរបន្តមកទៀតនៅក្នុងការប្រកួតនេះខ្ញុំគិតថាវាអត់មានអីបញ្ហាព្រោះមនុស្សនេះខ្ញុំវារឹងមាំស្រាប់ហ៎បងអញ្ចឹងវាអត់មានអីជាបញ្ហាទេគ្រាន់តែថាយើងត្រូវក្រោកពីម៉ោង3ជួនកាលក្រោកម៉ោង3ជួនកាលក្រោកម៉ោង4ក្រោកផាត់មុខជួនកាលគេងបានតែ1ម៉ោង2ម៉ោងឯងបងអញ្ចឹងណានឹងអារម្មណ៍ប៉ិតចាវាប្រហែលខ្លះដែរហូបឯខ្លះគេងអត់គ្រប់គ្រាន់គ្រាន់តែគ្រោកទៅព្រះអើយមកគេងចាគឺទាំងអស់គ្នាចាំមីស្ក្រេនគឺទាំងអស់គ្នាហើយមួយមួយថ្ងៃនេះ final គឺមានអ្វីល្បើយរៀងខ្លួនហ្មងអើយអស់កម្លាំងណាអស់កម្លាំងណាអស់កម្លាំងណាគឺគាត់គិតគាត់មិនទាំងពាក្យដល់រហូត
ចាអឺនឹងគឺវាផលរបស់តែប៉ុណ្្នឹងឯងបងហើយសម្រាប់ទីមួយទៀតអឺខ្ញុំពិបាកក្នុងការរួមព្រោះអឺពេលដែលអឺរួមដំបូងហ្នឹងគឺខ្ញុំជាមនុស្សដែលអត់សូវចេះរួមបងអត់មិនអត់សូវចេះវាមិនសូវចូលចិត្តផងមិនសូវអីផងមិនថាមិនចូលចិត្តទេប៉ុន្តែវាមិនចេះរួមបងហើយយើងត្រូវរួមតាមគេរួមត្រូវ10ដងឯងរួមខុសចាំ10ដងចាវាផ្ទុយគ្នាណាបងផ្ទុយគ្នាចាអានេះវាជាការពិបាកសម្រាប់នាងខ្ញុំហើយអឺការហាត់សមផ្សេងគឺជាអត់ខុសទេបងខ្ញុំខុសតែរឿងរួមនឹងមួយហើយគេទៅឆ្វេងខ្ញុំទៅស្ដាំយទៅចាព្រោះយើងអត់ស្អីចេះខាងហ្នឹងចាអឺការពិបាកនេះគឺមានតែ2 3ចំណុចហ្នឹងទេបងក្រៅពីហ្នឹងគឺអត់មានអីពិបាកទេចានៅក្នុងផងដែរចង់ឲ្យកញ្ញាជួយចែករំលែកនៅបទពិសោធន៍ក៏ដូចជាផ្ដល់ជាសារជូនទៅដល់បងប្អូនចំនួនក្រោយឲ្យគាត់ត្រៀមខ្លួនជាស្រេចនៅក្នុងការត្រៀមខ្លួនចូលរួមប្រកួតនៅលើឆាកអន្តរជាតិដើម្បីឲ្យកម្ពុជារបស់យើងចាទទួលបានជោគជ័យជាបន្តបន្ទាប់នៅឆ្នាំក្រោយទៀតចាអឺសេចក្តីប្រាំផ្ញើគឺមានច្រើនអ្នកទាំងអស់គ្នាព្រោះដោយសារយើងជាបបកញ្ញាអញ្ចឹងទី1សំខាន់បំផុតគឺសម្ពាធបំពាក់អ្នកទាំងអស់គ្នាណាអឺសម្លៀកបំពាក់គឺត្រូវមានគ្រប់ទម្រង់ចាដូចនឹងខ្ញុំអឺវារៀងខ្វះខាតខ្លះដែរចាអារម្មណ៍ពិតណាចាហើយកុំភ្លេចសោះដាក់រឿងអានេះជារបស់របរដែលយើងត្រូវដាក់មកជុលចេះរបស់អីផ្សេងផ្សេងចាជែលអីបិទអីផ្សេងផ្សេងគឺយើងត្រូវត្រៀមឲ្យស្អាតទាំងអស់ដូចជាកែងបិទបើជើងគឺយើងត្រៀមទាំងអស់ព្រោះពេលខ្លះបើជើងគឺយើងត្រូវត្រៀមច្រើនដែរព្រោះពេលខ្លះអាចបាក់កែងឬក៏មានបញ្ហាពីដើមទៅវាឈឺវាអីចឹងយើងអាចដើរទៅបន្តបានទៀតទេចានឹងគឺជាបញ្ហាមួយហើយសម្រាប់មួយទៀតពាក់ព័ន្ធនឹងការដើរចាគឺយើងត្រូវបកខាត់ខ្លាំងមែនតើព្រោះនៅប្រទេសគេខ្ញុំគិតថានៅលើឆាកហ្នឹងវាមិនសូវជារអិលអីណាស់ណាអ្នកទាំងអស់គ្នាវាលក្ខណៈថាវាដូច LED ដែរប៉ុន្តែវារបៀបថាវាអាចអត់ដូចជាមួយបើជើងយើងវាអត់ធ្វើឲ្យយើងអល់ដួលប្រុសអីអត់ទេយើងអាចទប់លំនឹងខ្លួនបាននេះសម្រាប់ខ្ញុំអត់សូវចេះផងវាមិនសូវមានបញ្ហាផងចុះទ្រាំតអ្នកដែលគាត់ចេះទៀតវាមិនស្រួលរត់តែខ្លាំងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនដែលចង់ប្រឡងក្នុងវិស័យនេះគឺស្រួលហ៎ឲ្យតែបងប្អូនវឹកហាត់ក្នុងការដើរឲ្យបានច្បាស់លាស់ហើយសម្លៀកបំពាក់មានគ្រប់គ្រាន់ត្រៀមសម្ភារៈផ្សេងៗដែលយើងត្រូវត្រៀមទៅខ្លះរោគខ្លះវាអាចធំជាងយើងឬក៏អីចឹងយើងអាចបញ្ចេញបញ្ចូលខ្លួនឯងបានអាហ្នឹងអ្វីដែលសំខាន់ត្រូវចេះបញ្ចូលខ្លួនឯងចាដូចនេះខ្ញុំចេះស្រាប់ហើយវាអត់បញ្ហាទេរឿងបញ្ចូលពេលខ្លះរោគខ្លះឡើងចឹងខ្ញុំដេកដល់ម៉ោង2យប់ចាគេងមក2ងាប់2ម៉ោងងើបទៅទៀតហើយចាអឺនេះគឺជាអារម្មណ៍ពិតហើយបន្តមកទៀតដូចជាពាក់ព័ន្ធទៅនឹងសំណួរចម្លើយខ្ញុំគិតថាបើសិនជាយើងចេះអង់គ្លេសជ្រៅជ្រះខ្ញុំគិតថាសំណួរចម្លើយនឹងវាអត់ពិបាកខ្លាំងទេអ្នកនរគ្នាព្រោះសំណួរគាត់សំណួរបើកចាអញ្ចឹងគាត់អាចសួរថាអូឧទាហរណ៍ថាជំងឺបើសិនជាអ្នកមានថ្នាំឬក៏អីចឹងណាចាបាក់សាំងតែអ្នកចាក់ឲ្យជំងឺចាស់អ្នកក្មេងអីផ្សេងផ្សេងទៅនេះទៅអានឹងសំណួរអាស្រ័យទៅលើកលតិសៈហ្នឹងក្នុងកលតិសៈឆ្នាំនេះខ្ញុំគឺមានជំងឺ Covid ប៉ុន្តែក្នុងឆ្នាំក្រោយទៀតគាត់អាចមានសំណួរផ្សេងផ្សេងទៀតអញ្ចឹងអ្នកនរគ្នាត្រូវរៀនឲ្យច្បាស់ហើយអាចថាសើបឲ្យដឹងអំពីសំណួរចម្លើយផ្សេងផ្សេងយើងត្រូវដឹងថាសំណួរបបកញ្ញារបៀបវិជ្ជាមិនយើងដឹងហើយណាចាពេលខ្លះគ្រូបង្រៀនបបកយើងក៏គាត់អាចប្រាប់យើងដែរអំពីសំណួរហ្នឹងចានេះគឺជាអ្វីដែលចង់ផ្ដាំផ្ញើអ្នកនរគ្នាឲ្យកុំចោលឫសការតស៊ូប្រឹងប្រែងខិតខំព្យាយាមចាដូចនេះខ្ញុំគឺប្រឹងប្រែងខិតខំព្យាយាមខ្លាំងមែនតើហើយនឹងខ្ញុំគឺរងមាំបំផុតអ្នកនរគ្នាដឹងទេនៅពីក្រោយនេះខ្ញុំមានរឿងជាច្រើនប៉ុន្តែនេះខ្ញុំមិនដែលចោទជាបញ្ហាស្វែងខ្ញុំទេទោះបីមានមតិឬកូនថានេះខ្ញុំជិះនេះខ្ញុំអត់ខ្វល់ទេសំខាន់នេះខ្ញុំធ្វើតួនាទីនេះខ្ញុំឲ្យដល់ទីបំផុតហើយខ្ញុំលើកថាអ្នកដែលគាត់ស្រឡាញ់អ្នកដែលគាត់ចូលចិត្តអ្នកដែលគាត់ស្អប់អ្នកដែលអត់ពើមខ្ញុំនិយាយថាបែនេះយើងក្នុងការប្រកួតអញ្ចឹងកុំខ្វល់អ្វីទាំងអស់សំខាន់ផ្ដោតអារម្មណ៍ទៅលើការប្រកួតប្រជែងចា៎វាសំខាន់ណាស់អ្នកនរអគ្នាបើសិនជាអ្នកនរឃើញអត់រឹងមាំទេអ្នកនរឃើញប្រកាសជាមានអារម្មណ៍មួយអន់ចិត្តពេលដែលអន់ចិត្តទឹកភ្នែកអត់មានអារម្មណ៍នៅក្នុងការដើរនៅក្នុងការអីទេទោះបីសើចមិនក៏វាមានអារម្មណ៍ថាដូចវាដូចអត់លះណាអត់លះចា៎អញ្ចឹងកុំខ្វល់ចាំមកវិញចាំគិតទៀតចាមកមកសារនេះគឺត្រូវតែធ្វើឲ្យអស់ពីសមត្ថភាពសិនចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់ចង់ចូលនៅក្នុងវិស័យរបស់កញ្ញានេះគឺថាវាមិនជាបញ្ហាចោទទេវាមិនជាមានបញ្ហាធំដុំទេគឺវាងាយស្រួលដែរចាសូម្បីតែខ្ញុំ
ចាបើសិនជាក្មួយនឹងខ្ញុំធំលដឹងក្តីណាចាឲ្យប្រឡូកវិស័យនឹងដែរចាចាចាឲ្យដឹងថាខ្មែរយើងគឺមាននារីដែលស្រស់ស្អាតហើយមានសមត្ថភាពពិតប្រាកដអាចឈរនៅលើឆាកអន្តរជាតិបានចានេះគឺជាអ្វីដែលនឹងខ្ញុំចង់ឲ្យខ្មែរយើងនេះគាត់មានវិស័យងកញ្ញាហើយឡើងទៅប្រកួតនៅលើឆាកអន្តរជាតិហើយបង្ហាញនូវវប្បធម៌អរិយធម៌ដើម្បីឲ្យប្រជាជាតិខាងដឹងឮថាប្រទេសខ្មែរយើងពិតជាខ្លាំងចាក្រុមនោះផងដែរកញ្ញាជីលីយើងក៏មានសំណួរសួរទៅលើកញ្ញាមួយទៀតចាតាក់តងទៅនឹងកម្រងរបស់កញ្ញាចាបន្ទាប់ពីប្រគួតចប់ហើយចាថាកញ្ញាមានកម្រងធ្វើអ្វីជាបន្តបន្ទាប់ចាចាសម្រាប់កម្រងនេះខ្ញុំតល់អាចនឹងឈានចូលបើសិនជាមានគាត់ខាង director គាត់ចង់តាក់តងជាតារាសម្ដែងបែបរឿងបុរាណរឿងអីនឹងខ្ញុំនឹងធ្វើបន្តព្រោះដោយសារមានខ្ញុំឆ្លងវិស័យមួយហ្នឹងហើយក៏នៅចិត្តចិត្តនៅតែចង់បន្តទៀតដល់បងអត់ចង់បញ្ចប់ត្រឹមហ្នឹងទេចង់នៅបន្តសម្ដែងរឿងឬក៏របៀបធារនៅប្រឡងវិស័យសិល្បៈហ្នឹងឲ្យបានថិតថេរចា៎ចា៎ចា៎អូខេល្អខ្លាំងមែនទែនចា៎ហើយក្នុងនោះផងដែរចា៎ចំពោះគម្រោងនៅក្នុងការជួយទៅដល់សង្គមកញ្ញាមានអ្វីបន្ថែមទៀតចា៎បើសិនជាពាក់ព័ន្ធទៅនឹងការជួយសង្គមជួយសង្គមមានច្រើនបងចាជួយផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងការរក្សាសុខភាពទឹកកម្ពុជាពលរដ្ឋឲ្យគាត់គោរពនៃច្បាប់ចាហើយពាក់ព័ន្ធមួយទៀតនឹងខ្ញុំចង់ជួយទៅកាន់កុមារកំព្រាហើយក៏ដូចជាចាស់អាចថាមនុស្សចាស់ជរាចាគឺនឹងខ្ញុំចង់ជួយគាត់ខ្លាំងមែនទែនប៉ុន្តែដល់ពេលនេះនឹងខ្ញុំអត់តមានសមត្ថភាពគ្រប់គ្រាន់ទេអញ្ចឹងពេលដែលដល់ថ្ងៃដែលនឹងខ្ញុំមានសមត្ថភាពគ្រប់គ្រាន់នឹងខ្ញុំនឹងជួយទៅដល់កុមារកំព្រានិងជនចាស់ជរាបងចាអរគុណច្រើនខ្លាំងមែនទែនកញ្ញាចំពោះការបង្ហាញចំណាប់អារម្មណ៍ក៏ដូចជាជំរុញជនទស្សនិកជនជុំវិញការប្រកួតក៏ដូចជាសារលើកទឹកចិត្តទៅដល់យុវជនចំនួនក្រោយផងដែរជាចុងក្រោយនេះកញ្ញាឃើញថាឱកាសចូលឆ្នាំថ្មីគឺខិតជិតមកដល់នៅក្នុងពេលឆាឆាខាងមុខនេះហើយដូច្នេះកញ្ញាស្ទាល់មានជាសារជូនពរទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងក៏ដូចជាទស្សនិកជនដែលកំពុងទស្សនាលើកញ្ចក់ទូរទស្សន៍ BTV ចាចា៎ថ្ងៃបងសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីនេះប្រហែលជាយើងអត់អាចទៅលេងចាក់ទឹកប៉ាត់ស្អីបានទៀតទេបាទព្រោះដោយសារយើងមានបញ្ហាខូវីដខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយនិជុំមានតែការផ្ដាំផ្ញើទៅកាន់ទស្សនិកជនទាំងអស់គ្នាដែលកំពុងតែទស្សនាក្នុង BTV ហើយជាពិសេសបងប្អូនដែលនៅតាមបណ្ដាខេត្តក៏ដូចជានៅទីក្រុងភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តនានាផ្សេងៗចាសសូមរក្សាសុខសុវត្ថិភាពទាំងអស់គ្នាហើយពាក់ម៉ាស់ចាបាញ់បាញ់ spray ទាំងអស់គ្នាណាចាលកុលអីផ្សេងផ្សេងលាងដៃឲ្យបានស្អាតហើយបើសិនជាមិនចាំបាច់កុំបាច់ចេញក្រៅអ្នកទាំងអស់គ្នារក្សាសុខភាពទាំងអស់គ្នានិងខ្ញុំ take care ទៅលើសុខភាពទាំងអស់គ្នាខ្លាំងមែនទែនហើយនិងខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាមានបញ្ហា covid កើតឡើងទេចាព្រោះវាបំផ្លាញទៅយើងបានបំផ្លាញទៅក្នុងសុខភាពរបស់យើងផ្ទាល់ធ្វើឲ្យយើងមិនអាចទៅធ្វើការឬក៏ទៅណាផ្សេងផ្សេងបានបើសិនជាយើងថែសុខភាពបានល្អជំងឺនោះវាអត់មានកើតឡើងហើយយើងនឹងអាចធ្វើការបន្តទៀតតែបើសិនជាបញ្ហាវាកើតឡើងវានៅតែរីករាលដាលយើងអាចធ្វើការបន្តបានទៀតទេហើយយើងក៏មិនអាចទៅជួបស្និទ្ធស្នាលជាមួយគ្នាបានដែរចាជាការចានេះគឺជាអារម្មណ៍ពិតចាអញ្ចឹងហើយគឺចង់ឲ្យអ្នកនរគ្នាថែរក្សាសុខភាពហើយជាឆ្នាំថ្មីជូនពរទៅកាន់ទស្សនិកជនទាំងអស់គ្នាក៏ដូចជាពុកម៉ែបងប្អូនទាំងអស់សូមឲ្យសំណាងល្អសុខភាពល្អចាហើយនឹងកុំភ្លេចស្រឡាញ់នឹងខ្ញុំច្រើនច្រើនចាហើយតាណាមកណាសូមឲ្យសុខសុវត្ថិភាពទាំងទៅទាំងមកចាហើយកុំភ្លេចខ្មែរស្រឡាញ់ខ្មែរចាខ្មែរជួយខ្មែរចាអរគុណច្រើនហើយមួយទៀតសូមមួយទៀតបងចាសូមមួយទៀតចាកុំសេពគ្រឿងស្រវឹងអ្នកអរគុណណាបើសិនជាសេពគ្រឿងស្រវឹងត្រូវមានទំនួលខុសត្រូវចាពេលខ្លះក៏ពិបាកដែរពេលខ្លះគាត់សេពគ្រឿងស្រវឹងហើយគាត់ចេះតែថែវីដេអូអញទៅបានអញទៅបានចាប៉ុន្តែដល់ like ស្មារតីគាត់វាអត់នឹងទេអញ្ចឹងអាចធ្វើឲ្យគាត់មានបញ្ហាគ្រោះថ្នាក់ហើយគ្រឿងស្រវឹងនេះអាចបំផ្លាញទៅកាន់ស្មារតីគាត់ខ្លាំងមែនទែនចាអញ្ចឹងពេលខ្លះអាចបង្កើតទៅជាហិង្សាឯផ្សេងផ្សេងអញ្ចឹងផ្ដាំផ្ញើដល់ប្រជាជនខ្មែរទាំងអស់គ្នាចាបើពិសារគ្រឿងស្រវឹងត្រូវមានទំនួលខុសត្រូវខ្លួនឯងផ្ទាល់ចានេះគឺជាអ្វីដែរនេះខ្ញុំចង់ផ្ដាំផ្ញើទៅកាន់អ្នកទាំងអស់គ្នាហើយបើយើងមិនស្រឡាញ់គ្នាទេគ្មានប្រទេសណាមកស្រឡាញ់យើងទេព្រោះប្រទេសខ្លះយើងនឹងស្រាប់ហើយថាគេមិនសូវជួយជួយយើងអីចឹងទៅតែយើងកុំរីករាយដែរគេគ្រាន់តែ
ក្នុងប្រទេសខ្មែរយើងគឺយើងត្រូវស្រឡាញ់គ្នាបានច្រើនហើយរក្សាពាក្យខន្តីទុកក្នុងចិត្តហើយអ្វីពិសេសត្រូវមានព្រហ្មវិហារធម៌ឲ្យគ្នាទៅវិញទៅមកទៅព្រោះយើងអត់ដឹងថាយើងរស់បាន10ឆ្នាំប្រហែលដងទៀតទេអ្នកទាំងអស់គ្នាដោយសំបីតែមានខ្ញុំចានេះខ្ញុំអត់ដឹងថានេះខ្ញុំរស់បាន10ឆ្នាំប្រហែលដងទៀតទេអញ្ចឹងនេះខ្ញុំចង់ឲ្យនេះសាងអំពើល្អជាមួយគ្នាច្រើនខំពាក្យខន្តីជាប់ក្នុងមាត់ហើយនឹងរក្សាព្រហ្មវិហារធម៌ឲ្យជាប់ខ្ញុំជឿថាប្រជាជនខ្មែរអាចធ្វើបានព្រោះនេះខ្ញុំអាចធ្វើបានអ្នកទាំងអស់គ្នាក៏អាចធ្វើបានចាជាការពិតអរគុណច្រើនកញ្ញាអរគុណច្រើនខ្លាំងមែនទែនចំពោះការជូនពរជាសារក្នុងឱកាសចូលឆ្នាំក៏ដូចជាលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងស្រឡាញ់គ្នាទៅវិញទៅមកចាអរគុណខ្លាំងមែនទែនចា